ស្វាគមន៍មកកាន់រមណីយដ្ឋានកំពង់ភ្លុកដែលស្ថិតនៅក្នុងទេសភាពព្រៃកោងកាងនៅទីនេះចាទេសភាពនៅទីនេះពិតជាស្រស់ស្អាតណាស់ជាមួយនឹងទេសភាពដ៏ស្រស់បំព្រង ហេឡូយ៉ាពិតជារីករាយណាស់បានមកមើលទេសភាពដ៏ស្រស់ស្អាតនៅទីនេះ ពិសេសគឺព្រៃកោងកាងដែលនេះជាលើកទី1របស់ខ្ញុំដែលខ្ញុំបានមកត្រុំនីតិកម្មកំពង់ភ្លុកអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលមានបំណងចង់មកទស្សនានៅទេសភាពបែបធម្មជាតិក្នុងនោះផងដែរជួយដល់ជាជនដែលរស់នៅទីនេះគាត់ប្រកបរបរនៅក្នុងការចែវទូកឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិមកកំសាន្តនៅព្រៃកោងកាងនេះគឺជាចំណូលមួយផ្នែកជូនដល់ពួកគាត់ hay bố quạt bê khá tới quạt miền ở dụng tràn đôi chìa mà ông ní quạt miền dụng mà mang hai mạch giấy bát sắp hỏi wow hai mạch giấy ôm tục nó dạ bê bà mạng cho năm hai mạch giấy